ចាសសួស្តីលោកអ្នកនាងមនស្ដាប់វត្តជួបខ្មែរពិភពលោកទី2គោរពរាប់អានចាប់ថ្ងៃនេះនាងខ្ញុំខេរតនាសូមជូនកម្មវិធីផ្សាយរបស់វត្តជួបខ្មែរពិភពលោកសម្រាប់ថ្ងៃពុធ11កើតខែផលគុណឆ្នាំបកអត្តសកពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី8ខែមីនាគ្រិស្តសករាជ2017ចាលោកអ្នកនាងនៅមនស្ដាប់ជាទីមេត្រីក្នុងកັບផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់ បទសម្ភាររវាងកញ្ញាសវណ្ណភូមិនិងសពលោកបណ្ឌិតកែមលីស្ដីពីសកម្មភាពនិងគម្រោងរបស់បណ្ដាញសង្គមខ្មែរដើម្បីខ្មែរតាមដោយនេតិតន្ត្រីប្រចាំថ្ងៃបន្ទាប់មកទៀតនេតិចំណេះដឹងទូទៅរៀបរៀងដោយអ្នកនាងសៀនកិតជាបន្ទាប់មកទៀតមាននេតិវប្បធម៌ខ្មែររៀបរៀងដោយលោកមីសុភីរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនេតិពីនេះពីនោះរៀបរៀងដោយលោកសានសឺវិត ចាសជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាររវាងកញ្ញាសវណ្ណភូមិនិងសពលោកបណ្ឌិតកែមលីអ្នកវិភាគបញ្ហាសង្គមខ្មែរស្ដីពីសកម្មភាពនិងគម្រោងបង្កើតបណ្ដាញសង្គមខ្មែរដើម្បីខ្មែរក្នុងគោលបំណងជួយពន្យល់ប្រជាពលរដ្ឋឲ្យយល់ដឹងអំពីលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជានិងសារៈប្រយោជន៍នៃការបោះឆ្នោតចាសសូមអញ្ជើញស្ដាប់ដោយតទៅ លោកឃើញថាប្រមាណថ្ងៃមុននេះឃើញថាក្រុមបណ្ដាញនឹងមានការប្រជុំជជែកគ្នាដែលតកតងទៅនឹងក្រុងនឹងជួនដំណឹងទៅក្រសួងមហាផ្ទៃបងទៅនឹងការបង្កើតគណៈបកមូលដ្ឋានចុះលោកអាចជួយពន្យល់ពីការក្រុងនឹងសុំច្បាប់នៅក្រសួងមហាផ្ទៃនឹងបានទេចា៎បាទសូមអរគុណហើយសូមជម្រាបសួរដល់ជនរួមជាតិមុននឹងឆ្លើយសំណួរនេះខ្ញុំបញ្ជាក់ ម្ដងហើយម្ដងទៀតថាបណ្ដាញសង្គមខ្មែរដើម្បីខ្មែរគឺជាគម្រោងមួយរបស់បណ្ដាញពលរដ្ឋដើម្បីអភិវឌ្ឍសង្គមដែលបានចុះឈ្មោះក្រសួងមហាផ្ទៃតាំងពីឆ្នាំ2004ធ្វើសកម្មភាពក្នុងនាមជាអង្គការក្រៅរដ្ឋាភិបាលជាពិសេសកាលពីដំបូងគឺពង្រឹងសិទ្ធិអំណាចយុវជន ខ្មែរជាពិសេសយុវជននៅតាមសកលវិទ្យាល័យបណ្ណក្នុងពេលបច្ចុប្បន្ននេះយើងរៀបចំជាគម្រោងមួយគម្រោងខ្មែរដើម្បីខ្មែរហ្នឹងគឺដើម្បីអប់រំរឿងនយោបាយរឿងលទ្ធិប្រជាធិបតេយ្យហេតុអីបានយើងបកកើតហើយយើងធ្វើគម្រោងបែបនេះដោយសារតែយើងមើលឃើញពីការខ្វះខាតនៅចំណេះដឹងការខ្វះខាតអព្ភុតដើមមានដែលតកតងទៅនឹងនយោបាយ តើតើទៅនឹងលទ្ធិប្រជាធិបតេយ្យឬក៏ការបោះឆ្នោតបើទោះបីជាប្រទេសកម្ពុជាយើងមានការបោះឆ្នោតជាសកលហ្នឹងវាប្រាំបីដងហើយតាំងពីបោះឆ្នោតជាតិហើយនឹងបោះឆ្នោតឃុំសង្កាត់ប៉ុន្តែសមត្ថភាពរបស់ប្រជាពលរដ្ឋក្នុងការជ្រើសរើសអ្នកនយោបាយដែលល្អក្នុងការជ្រើសរើសគណៈបកដែលល្អពុំទាន់សមស្របនៅឡើយចឹងជាបបផែតសំខាន់ក្រមបណ្ដាញខ្មែរដើម្បីខ្មែរនេះ មកពីចម្រុះអង្គការក្រៅរដ្ឋាភិបាលដើម្បីរៀបចំជាបណ្ដាញមួយចាជួយជំរុញធ្វើយ៉ាងម៉េចឲ្យការយល់ដឹងរបស់ប្រជាពលរដ្ឋផ្នែកនយោបាយផ្នែកប្រជាធិបតេយ្យនឹងឲ្យស៊ីជម្រៅហើយជួយធ្វើម៉េចឲ្យពលរដ្ឋឯណោះតាមមូលដ្ឋានយើងឃើញនៅក្នុងទីក្រុងឬប្រជុំជននៅសកលវិទ្យាល័យប្រជាពលរដ្ឋយល់ដឹងច្រើនហើយប៉ុន្តែនៅតំបន់ដាច់ស្រយាល ចុងកាត់មាត់យកគឺយើងអត់ឃើញប្រជាពលរដ្ឋយល់ដឹងច្រើនចឹងទេខ្ញុំឧទាហរណ៍លទ្ធផលនៃការបោះឆ្នោតយើងឃើញប្រជាពលរដ្ឋដែលអាចស្ដាប់វិទ្យុបានច្រើនដូចជានៅភ្នំពេញខេត្តកណ្ដាលខេត្តព្រៃវែងយើងឃើញលទ្ធផលនៃការបោះឆ្នោតនឹងមានការប្រែប្រួលប៉ុន្តែបើប្រជាពលរដ្ឋនៅតាមតំបន់ដាច់ស្រយាលទៅវិញ គឺប្រជាពលរដ្ឋនៅស្ថានភាពផលិតផលហ្នឹងគឺអាចនៅមានស្ថិរភាពនៅឡើយអត់មានការប្រែប្រួលអញ្ចឹងហើយបានជាទិសដៅរបស់យើងអប់រំឲ្យគាត់ចេះជ្រើសរើសអញ្ចឹងការអប់រំនេះគឺយើងប្រើប្រាស់គ្រប់មធ្យោបាយតាមរយៈវិទ្យុនេះឯងហើយការអប់រំនេះគឺយើងជំរុញឲ្យប្រជាពលរដ្ឋបានតែលើកទឹកចិត្តឲ្យប្រជាពលរដ្ឋនៅតាមមូលដ្ឋាននៅពេលដែលគាត់យល់ដឹងអំពីច្បាប់គណៈបក
យល់ដឹងអំពីគណៈបកនយោបាយដែលមានលក្ខណៈប្រជាធិបតេយ្យទីក្នុងត្រឹមត្រូវយល់ដឹងអំពីរដ្ឋធម្មនុញ្ញយល់ដឹងអំពីច្បាប់ស្ដីអំពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់គាត់យល់ដឹងច្បាស់ពីមួយមេត្រាទៅមួយមេត្រាគាត់អាចផ្ដុំគ្នាទៅតាមឃុំហ្នឹងហើយរៀបចំបង្កើតគណៈបកនយោបាយបានសប្ដាកន្លងមកនេះថ្ងៃអាទិត្យនេះគឺយើងមានប្រជាពលរដ្ឋដែលមកពីតាមឃុំ ជាង40នាក់នៅក្នុងហ្នឹងមកពី10ឃុំនៃ6ខេត្តក្រុងដូចជាខេត្តកំពង់ស្ពឺខេត្តព្រៃវែងខេត្តកំពតកំពង់ចាមកំពង់ធំទីក្រុងភ្នំពេញជាដើមឡាអញ្ចឹងមកជួបជុំគ្នាឲ្យគាត់លើកឡើងអំពីសមត្ថភាពនៃការយល់ដឹងចា៎បោះគាត់ថាគាត់យល់ដឹងប៉ុណ្ណាហើយនៅពេលដែលយើងផ្សាយតាមវិទ្យុនេះពេលដែលយើងចោះទៅធ្វើវេទិកាសាធារណៈ នៅពេលដែលប្រព័ន្ធផ្សព្វផ្សាយប្រព័ន្ធសង្គមបានរំលឹកឡើងនៅគណៈបកមូលដ្ឋានគោលការណ៍ប្រជាធិបតេយ្យទីក្នុងបកឯនឹងយើងចង់អាសេះមើលសមត្ថភាពរបស់គាត់អានឹងរឿងមួយរឿងទី2យើងចង់ដឹងថាតើគាត់ដល់ពេលនឹងរៀបចំគណៈបកនយោបាយដើម្បីជួបតំណែងទៅក្រសួងហត្ថលេខាហើយឬនៅចា៎ហើយក្រុមការងារក៏ វាតម្លៃនៅសមត្ថភាពវាតម្លៃនៅការបដិញ្ញាចិត្តរបស់គាត់វាតម្លៃនៅការចូលរួមរបស់គាត់ថាតើកម្រិតណាចា៎យើងយល់ថាអាចនឹងចាប់ដើមបាននៅក្នុងកំឡុងពេលចូលឆ្នាំខ្មែរអាចថាមុនចូលឆ្នាំឬក៏ក្រោយចូលឆ្នាំប៉ុន្តែនៅក្នុងខែនេះយើងនឹងជួបគាត់ម្ដងទៅពីរដងទៀតទាំងនៅក្នុងក្រុងភ្នំពេញទាំងចុះទៅតាមមូលដ្ឋានដើម្បីឲ្យដឹងថាតើគាត់អាចបំពេញតាម លក្ខខណ្ឌស្តង់ដាហើយឬនៅតាមឃុំនីមួយៗហ្នឹងណាឃុំណាដែលគាត់មានការបដិញ្ញាចិត្តគាត់មានជំហរច្បាស់លាស់យើងអាចរៀបចំជូនគាត់ណាហើយយើងសង្ឃឹមថាអាចនឹងរៀបចំជូនដំណឹងនៅមុនចូលឆ្នាំឬមួយក៏ក្រោយចូលឆ្នាំខ្មែរយើងដើម្បីប្រាប់ទៅដល់ក្រសួងមហាផ្ទៃថាប្រជាពលរដ្ឋនៅតាមឃុំហ្នឹងគាត់អាច រៀបចំបង្កើតគណៈបកនយោបាយបាទចាជាក់ស្ដែងឃើញថាលោកបាញ់មិញលើកពី6ខេត្តក្រុងនៅក្នុង6ខេត្តក្រុងហ្នឹងតើមានប្រមាណឃុំដែរបើពួកគាត់ចាប់បានថាធ្វើតាមពិតទៅយើងធ្វើគម្រោងសាកល្បងហ្នឹងមក27ឃុំ27ឃុំប៉ុន្តែយើងអញ្ជើញមកដើម្បីធ្វើតេស្តសាកល្បងនេះតែ10ឃុំទេចាតំណាងឲ្យ27 30ឃុំហ្នឹងប៉ុន្តែគាត់ទៀមទាច្រើនជាង50ឃុំដែលគាត់អញ្ជើញយើងឲ្យទៅប្រកាសជូនគាត់ណាប៉ុន្តែយើងថាសាក់យើងកំឡាំងរបស់យើងសមត្ថភាពរបស់យើងលទ្ធភាពរបស់យើងយើងសាក់ដបង 7 មក 27 ឃុំសិនណាទៅគាត់ផ្ដុំគ្នាហើយការពិចារណាទៅនឹងយើងជជែកគ្នាឲ្យគាត់មានការពិភាក្សាអំពីគោលការណ៍របស់គណៈបកមូលដ្ឋានហ្នឹងណាការជជែកគ្នាអំពីគោលការណ៍របស់គណៈបកមូលដ្ឋានយើងឲ្យគាត់ជជែកថាតើនៅក្នុងគណៈបកដែលមានស្រាប់ពេលបច្ចុប្បន្នហ្នឹងមានគោលការណ៍ស្អីហើយគាត់ធ្វើអ្វីដែលវាខុសពីបច្ចុប្បន្នភាពហ្នឹងអាហ្នឹងរឿងមួយទី2គាត់ជជែកគ្នាអំពីគុណតម្លៃអំពីទិសដៅអំពី យុទ្ធសាស្ត្រដើម្បីទៅជួយប្រជាពលរដ្ឋនៅតាមមូលដ្ឋានហើយឲ្យចេះគាត់ចេះកំណត់បញ្ហានៅតាមមូលដ្ឋានថាតើបញ្ហាដែលនៅតាមមូលដ្ឋានឃុំឬក៏សង្កាត់នឹងមានបញ្ហាអីខ្លះសំខាន់សំខាន់ឲ្យគាត់ចេះធ្វើចំណាត់ថ្នាក់ជាអតិភិបណាបញ្ហានឹងនៅពេលដែលគាត់ចេញទៅដល់មូលដ្ឋានហ្នឹងគឺគាត់រៀបចំតែម្ដងជារួមយើងផ្ដោតដំបូងឲ្យគាត់ចេះរៀបចំក្រុមសន្សំប្រាក់ចា៎ កាលណាគាត់រៀបចំក្រុមសំប្រាក់យើងមើលបទពិសោធន៍ក្រុមសំប្រាក់សមាគមកសិករក្រុមសំប្រាក់អ្នកសាពតិមានក្រុមសំប្រាក់យុវជនបញ្ញវន្តអីគេជួបជុំគ្នាជាប្រចាំខែអញ្ចឹងបើសិនជាគាត់ចេញដំបូងជាក្រុមសំប្រាក់មានន័យថាគាត់អាចជួបជុំគ្នាប្រចាំខែដោយមិនចាំបាច់អញ្ជើញគាត់ដោយមិនចាំបាច់អញ្ជើញគាត់ឲ្យលុយគាត់ដែលមកអង្គុយទេព្រោះគាត់មកដើម្បី យកលុយមកសន្សំគាត់មកដើម្បីទូទាត់លុយគាត់មកដើម្បីខ្ចីលុយទៅធ្វើវិនិយោគអញ្ចឹងអាហ្នឹងដែលក្នុងកំឡុងពេលដែលគាត់រៀបចំក្រុមសន្សំប្រាក់បានហើយយើងបរិញ្ញាមានអំមាថាគាត់ជួបប្រចាំខែអញ្ចឹងយើងអាច
រៀបចំជាសេចក្តីតែងការដែលគាត់រីកលំដើម្បីពង្រៀនបញ្ចូលគាត់អំពីនយោបាយបញ្ចូលគាត់អំពីប្រជាធិបតេយ្យហើយឲ្យគាត់រៀបចំបន្តទៅទៀតអានឹងរឿងមួយណារឿងទី២ឲ្យគាត់គិតអំពីការកែប្រែកសិករបុរាណនឹងឲ្យទៅជាកសិករអាជីព ຈັ່ງໃດບັນຍືງພະຍາຍາມພ້ອມແນ່ດແລ້ວມີສມັດທະພິບທາງກະສິກຳນະໂດຍຊິອົງການໃສ່ໃສ່ໄດ້គាត់ມີອາຊີບຊິແນ່ບັນດົບບັນດາທາງກະສິກຳຍັງຖືກຕົບຈອບຄົມគាត់ດັ່ງໃດឲ្យມາບັນດົບບັນດາສະມາຊິກຄະນະປະມູລຖານໄດ້គាត់ປົ່ງຕອນບານອະນຸວັດໃນການຖືສາຍປະປົນວັບປະກຳໃນການປະກັນສມັດທະພິບຂອງគាត់ កែប្រែសមត្ថភាពរបស់គាត់ពីកសិករបុរាណទៅជាកសិករអាជីពឯជាដើមឡាក់អានឹងរឿងទី2ដែលយើងផ្ដោតណារឿងទី3ដែលយើងផ្ដោតតាមខ្ញុំធ្វើការសិក្សានៅសៀមរាបសាសិក្សានៅកំពង់ស្ពឺនៅតកែវថ្មីថ្មីនេះកាលសប្ដាហ៍មុនអីខ្ញុំទៅតកែវអីខ្ញុំឃើញកសិករណាដែលគាត់មានរៀបចំជាឡជីវៈអូស្មាន់ភាគច្រើនគាត់មានជីវភាពទូទា ហើយភាគច្រើនអ្នកខ្ញុំសង្កេតមើលគាត់ហាក់បីដូចជារបៀបថាគាត់អាចខ្លាយទៅជាសទ្ធិស្រុកស្រែអឺអង្គនឹងឯងណាអានឹងរឿងមួយបើគាត់មានឡជីវៈអូស្មាន់ទីមួយគាត់មានជីដាក់ស្រែកាលណាគាត់មានជីដាក់ស្រែគាត់ធ្វើស្រែប្រពល់បាប់កម្មគឺទិន្នផលរបស់គាត់ខ្ពស់គាត់មានជីវភាពទូទាទីមួយទីពីរកាលណាគាត់មានឡជីវៈអូស្មាន់គាត់ចំសัตว์ណាចំសัตว์គាត់អាច ប្រកាសនៅជីវភាពគាត់ដូចជាគោដូចជាមានដូចជាឲ្យជ្រូកអីចឹងណាដើម្បីយកលិមុកសត្វទាំងអស់ហ្នឹងយកមកដាក់ចូលទៅក្នុងឡជីវៈអូស្មាន់ហៅចំណៃឡហើយយើងកាក់សំណល់ឡហ្នឹងអាចទៅធ្វើជាហ្នឹងខ្ញុំគិតថាឡហើយភាគច្រើនគឺអ្នកដែលមានឡជីវៈអូស្មាន់ច្រើនមានការចំសត្វចម្រុះអ្នកឡជីវៈអូស្មាន់ច្រើនដែលមានការធ្វើសែប្រពល់វប្បកម្មហើយអ្នកដែលមានឡជីវៈអូស្មាន់ច្រើនដាក់ដាំដំណាំពីព្រោះអីគឺគាត់មានលទ្ធភាពប
ខ្ញុំហើយខ្ញុំដកជំនិនរកគ្រូសាខ្លះណាខ្ញុំចងក្រងឯកសារគ្រូសាខ្លះអញ្ចឹងអានឹងយើងបដោតជារួមគឺបដោតទៅលើការអភិវឌ្ឍការអភិវឌ្ឍនឹងមាន 2 ទី 1 ការអភិវឌ្ឍនៅជំនេះដឹងជំនាញវិជ្ជាជីវៈទី 2 គឺការអភិវឌ្ឍនៅមូលដ្ឋានជីវភាពរបស់គាត់នៅស្រែនៅចំការនឹងហើយ ប្រសិនបើយើងធ្វើបានវិញខ្ញុំគិតថាអាចនឹងកាត់បន្ថយចំណាកស្រុកច្រើនអាចកាត់បន្ថយនៃការធ្វើដំណើរមកធ្វើការនៅទីប្រជុំជនហើយនឹងធ្វើការនៅខាងក្រៅប្រទេសប្រសិនជាយើងរៀបចំបានល្អបាទចាលោកឃើញថាអ្វីមិនលោកនិយាយតាក់ទងទៅនឹងការបង្កើតគណៈបកឃុំ ហើយឃើញតាក់ទងមួយខ្ញុំចង់ដឹងថាតើប្រជាពលរដ្ឋដែលគាត់គ្រងនឹងបង្កើតថវិកាដែលគាត់បានមកពីខាងណាព្រោះឃើញថានៅការបង្កើតគណៈបកហ្នឹងនីមួយៗភាគច្រើនកន្លងមកគេតែងតែមានការរិះគន់មិនមែននៅបច្ចុប្បន្នទេសូម្បីតែច្រើនអាណត្តិមកហើយនៅពេលដែលមានការបង្កើតគណៈបកហ្នឹងគឺចាប់ផ្ដើមមានការលាបពណ៌ សំបីតែគណៈបកយើងអានឹងនិយាយពីគណៈបកថ្នាក់ជាតិទេអញ្ចឹងគណៈបកថ្នាក់ឃុំនេះវិញប្រជាពលរដ្ឋតើគាត់បានថវិកាពីណាដើម្បីមកស្នើសុំមកក្រសួងហើយបានថវិកាពីណាសម្រាប់ធ្វើសកម្មភាពរបស់គណៈបកគាត់នៅតាមមូលដ្ឋានខ្ញុំមើលមុននឹងឆ្លើយសំណួរនេះខ្ញុំលើកពីត្រង់នយោបាយបន្តិចខ្ញុំមើលខ្មែរយើងកំពុងជួបបញ្ហា ប្រសិនបើចូលនៅក្នុងគណៈបកមួយវាហាក់មួយដូចជាចូលទៅក្នុងទ្រង់មួយដោះជ្រៅហើយពិបាកនឹងដកខ្លួនចេញចា៎ទីមួយបើចូលទៅក្នុងគណៈបកកណ្ដាលអំណាចតាំងណាដកខ្លួនចេញគឺអាចនឹងមានការជាប់ប្រកាន់ចា៎ចេះចោះទៅអាចជាប់គុកអាចមានបញ្ហាដល់គ្រួសារទី 2 បើចូលទៅក្នុងគណៈបកក្រៅរដ្ឋាភិបាលហើយដកខ្លួនចេញអាចនឹងជាប់ពណ៌គេចាប់ប្រកាន់ថាជាពាក់លុយគេចាប់ប្រកាន់ថាលក់ក្បាលគេចាប់ប្រកាន់ថាទៅគ្រប់គ្រងយូរនេះអញ្ចឹងចា៎អញ្ចឹងអានឹងជាត្រង់នយោបាយមួយជ្រុលដែលជាសង្គ្រាមមួយដែលគណៈបកមូលដ្ឋានត្រូវតែ
ຈັ່ງເຮົາຈະຕ້ອງຈັດຈັງ យើងមិនអាចយើងបើយើងមិនរួមរួមគ្នាដើម្បីកាត់បន្ថយវប្បធម៍ទាំងអស់នេះទេវប្បធម៍ហ្នឹងនឹងរីលដាលដល់ពេលរីលដាលច្រើនឡើងច្រើនឡើងវាអាចជួយគ្រោះថ្នាក់ដល់ប្រទេសជាតិណាខ្ញុំចាំឆ្នាំ1975នៅពេលដែលបែកទីរបបសាធារណរដ្ឋចា៎ទៅរបបខ្មែរក្រហមក្នុងដំណាក់កាលទី 1 ជំនាក់ធំជាកងទ័ពសាធារណរដ្ឋអញ្ចឹងគេយកទៅសម្លាប់មសាទៅចា៎បន្តមកទៀតដំណាក់កាលទី 2 មានការចាត់ប្រកាន់ថាពួកថ្មីពួកសក្តិភូមិពួកនីតុនអញ្ចឹងគេប្រកាន់វណ្ណៈរបៀបហ្នឹងគឺយកទៅសម្លាប់មសាទៀតទៅរួមទាំងឪពុករបស់ខ្ញុំពូមីងអីច្រើនទៀតដល់ពេលដំណាក់កាលទី 3 គេចាប់ផ្ដើមចាត់ប្រកាន់ពួកចាស់ ពួកចាស់ហ្នឹងពួកមូលដ្ឋាននៅតំបន់រំដោះហ្នឹងណាចា៎ថាជាគិញសម្ងាត់សេអាអាមេរិកកាំងអីចឹងគឺចាប់ផ្ដើមចាត់ប្រកាន់គ្នាទៅវិញទៅមកយកទៅសម្លាប់គ្នាទៅវិញទៅមកដល់ចុងក្រោយកម្មាភិបាលខ្មែរក្រហមជាន់ខ្ពស់ចាប់ផ្ដើមចាត់ប្រកាន់គ្នាគឺធ្លាប់ណាវាខ្លាំងគឺជាវប្បធម៌ដល់ធ្លាប់អញ្ចឹងចាត់ប្រកាន់គ្នាទៅវិញទៅមកយកគ្នាទៅសម្លាប់អត់ទុកចិត្តគ្នាចុងក្រោយបាញ់គ្នាសម្លាប់គ្
chàng tiết bằng thái chành chân khmai gà hóm mình nấu tay chía khmai gà hóm đã đại tế vậy còn là thật đô rụp hiếp bạc khmai gà hóm mà khang nữa chứ nè bạc khmai gà hóm mà khang tiết anh đang rưng nâng ạ hay là lâu dương miên và bà thuộc chọc bò nhận tiết á chân ca chọt bạc căn tha yô lùi bì ní bì nú nè ní nâu bì kào ít nó nhưng kết tha khang khí nhóm mặt miên từ chìa khăn dầm bài ná tập tùy tù ính dương phía dìm rồi dụt xa đầm bầy chui lúc bầm bạc và bà thuộc lê bò Yeah. The culture of color. And I'm going to move. The chip around the moon, canning, got no comb, got. You got throw me in cage of night, Louis H. Rante. Got my chup chunk in on comb, the bone, you chup up pram neck, they chew crumb on gold. No crumb there, they. I hope that die. The sun by human trigger, and I find you by the sun to human drip jump, call you mean catch chup chunk in each other. I'm going to move. Nếu thì họ nhầm chụp vừa điệp chom là vừa prive nó khát prive nhé chắc ăn miên ở hai thì ăn ăn rừng mồi nhé rừng thịt pí nông mà không dừng rồi bảy sập nhẹ bận ai cả thì co bận ai nhỉ có điệp chom cầm sắm vì ăn miên thở cai chậm nài lôi vậy thì hai đấy bạn dừng thử bàn á chăm bài tập miên lôi tràn ăn ăn rừng thịt pí để dừng điệp chom cái lò máu cái bạch chum hai sập nhẹ mà phây nhẹ sam sập nhẹ ấy nó nhưng khi quạt điệp chom được luôn ai thì chúng việc ăn ăn lôi thì hãy sẽ cái đấy chu nằm nắng cả đá mà sập lắc tàu có su mập tì bật mệt đai bài sập nhẹ cầm dùm ho bầm bầm giang hỏi nắp bầm bầm nhẹ đã bỏ vào tàu rùp tàu có su mập tì chu nằm nắng tàu có su mập tì nhưng hoàn toàn khi mệt tràn á để cái tàu vô lôi thì bạn là khởi vô đặt tới cái vô bật tháp trà bật tháp ấy dùng đắng ấy nè bạn là đưa cho admin lôi thì ai nhưng kết hạ ca riệp cho mọi bị chịu bỏ nó tham mưu than bạc cao chia cầm sơn xóm hay ca chu rùm chùm này chia vị phía cơ tiên vì chia mưu là than cử nây nì ron là phía bỏ nạ bạ bỏ sân bỏ dương bưng bẹt lư lùi nè ní lùi nè nụ lùi khẳng cao trả ấn cho nó bê đại dương ọ lùi nấu bê là nhẹ kháng kháu chụp chùi xu thả mù thàn cử này để ròn là phép nấu lại nà kháng không hiếu miên ca lầm bạ châu lùi khí niên tình tui nhưng bà bạ mèn bọn vật chú thưa đồng nào thật khai điệp chòm bạch chung miên hà miên ấy bà bạ mèn bất nạ ca bà bạ ní bà sân bà dưỡng châu rùm khai tù chì vọp thóa viêm miên mù thàn cử dưỡng thư sẽ cầm phép bàn chìa riêng rồi hốt hói nì ròn là phép จ้ามูเตียดเคยทามีนประชีพบรอดมูจำนวนได้กวาดมีนบ่มนองจังบังการคณะปะคมก็ปัญไตกวาดบานเลิกลางทาประสันจิปุกวาดบังการตือชี
ក៏ប្រសិនបើយើងមិនធ្វើគណៈបកយោបាយបើសិនជាយើងមិនរៀបចំគណៈបកបោះគាត់ហើយគាត់ព្រួយបារម្ភជាគេគឺការគម្រាមកំហែងគាត់ព្រួយបារម្ភពួកគាត់តែងតែលើកឡើងថាប្រសិនជាគាត់មានបញ្ហាការគម្រាមកំហែងណាមួយពីគណៈបកដទៃ ព្រោះគាត់ឃើញជាក់ស្ដែងថាកន្លងមកនៅពេលដែលពួកគាត់កាន់ប្រកាន់នានាការគណៈបកណាមួយតែងប្រឈមនឹងការគម្រាមកំហែងអញ្ចឹងនៅពេលដែលគាត់បង្កើតគណៈបកឃុំនេះអញ្ចឹងគាត់មានការព្រួយបារម្ភជាងគេគឺការគម្រាមកំហែងចា៎អរគុណច្រើនអ្នកនេះក៏ជាសកម្មភាពមួយទៀតដែលយើងធ្វើយ៉ាងម៉េចឲ្យនយោបាយនឹងវាទៅជារឿងសាមញ្ញយ៉ាង មុនបោះឆ្នោតលើកទី1គឺមានការប្របាក់ជាងនេះទី2នៅពេលដែលគណៈបកជាតិខ្មែររៀបចំបង្កើតគណៈបកឲ្យទៅបង្កើតសាខានឹងប្របាក់ជាងនេះ100,000ដងចា៎ទី3នៅពេលដែលគណៈបកសិទ្ធិមនុស្សរៀបចំបង្កើតនៅឆ្នាំ2007ទៅចងក្រងនឹងប្របាក់ជាងនេះឆ្ងាយ ຈັ່ງຍັງກຶດຖ້າປີ1ឆ្នាំទៅ1ឆ្នាំປີການບໍ່ຊະນາດ1ໂດຍການບໍ່ຊະນາດ1ເປັນມີການລໍາບາກປານໃນក្នុងສະຖານະພິບປັດຈຸບັນນີ້ຂ້ອຍເຄີຍຫານິໄພມີຕຽບເດໃນក្នុងການຮຽບຈໍາຄະນະປະມູທານໃດນະຈ້າໃຫ້ຫານິໄພໃນຕຽບນີ້ຂ້ອຍຈ້ອງຖືມັດឲ្យການຮຽບຈໍາຄະນະປະນະໂຍບາຍການຮຽບຈໍານະໂຍບາຍ ไอ้นั่นก็คลายទៅជារឿងធម្មតាបើសិនជាយើងអាចកាត់បន្ថយអាហានិភ័យទៀតនេះឲ្យទៅជាសុវត្ថិភាពទៅវិញឲ្យទៅជារឿងធម្មតាសម្រាប់មនុស្សដែលចូលរួមក្នុងឆាកនយោបាយខ្ញុំគិតថាល្អប៉ុន្តែបើសិនជាយើងខ្លាចហើយយើងមិនរៀបចំយើងមិនប្រឈមយើងមិនតស៊ូដើម្បីឲ្យ ការភ័យខ្លាចនឹងឲ្យទៅជារឿងធម្មតាវិញអានឹងគឺយើងចាញ់នឹងស្ថានភាពហើយចាញ់ស្ថានភាពស្ថានភាពនឹងក្របដណ្ដប់លើយើងទាំងអស់ខ្ញុំមកទីហោះបើយើងខ្លាចខ្មោចលងដល់ព្រៃហ្នឹងយើងអត់ហ៊ានទៅណាគឺយើងនៅតែខ្លាចរហូតប៉ុន្តែបើសិនជាយើងហ៊ានទៅប្រឈមអាព្រៃដែលយើងខ្លាចនឹងជារឿងរហូតណាបាទនេះថាមកដងហើយម្ដងទៀតម្ដងហើយម្ដងទៀតយើងអាចបាត់អាចលុបបំបាត់នៅអាការភ័យខ្លាចខ្ញុំចាំ ខ្ញុំចូលរួមសកម្មភាពសង្គមពី10ឆ្នាំមុនមានការភ័យខ្លាចដូចគ្នាចា៎ខ្ញុំចូលរួមផ្ដល់ព័ត៌មានវិភាគស្រាវជ្រាវកាលពី 5 ឆ្នាំមុនមុនបោះឆ្នោតគឺមានការភ័យខ្លាចដូចគ្នាប៉ុន្តែរហូតមកដល់ពេលនេះ ដល់ពេល 4-5 ឆ្នាំនេះយើងធ្លាប់ខ្ញុំអត់ដែរនិយាយហើយអត់នឹកឃើញថាខ្លាចអត់នឹកឃើញថាអីវាជារឿងធម្មតាបើមានព័ត៌មានយើងនិយាយក្នុងវិទ្យុនៅសារព័ត៌មាននៅវេទិកាសាធារណៈវារឿងធម្មតាហើយអារឿងធម្មតាដែលខ្ញុំកំពុងតែធ្វើនេះเนี่ย សាមញ្ញសាមញ្ញគាត់គិតថាហ្នឹងរឿងធំណាស់អ្នកនឹងចេះតែនិយាយគាត់ថាគាត់នឹងស្ដាប់គាត់ព្រឺក្បាលណាអ្នកខ្លះណាអ្នកដែលអត់ធ្លាប់អ្នកធ្វើការនៅក្រុមហ៊ុនអ្នកធ្វើការនៅរដ្ឋាភិបាលខ្លះអ្នកធ្វើការ NGO ខាងសុខភាពខាងសុខុមាលភាពសង្គមខាងអីគាត់លឺសូរយើងនិយាយហ្នឹងគាត់បារម្ភជាងអីទៀតអញ្ចឹងបានន័យថាតោះយើងប្រែខ្លាយអាការបារម្ភហ្នឹងឲ្យទៅជាយុទ្ធសាស្ត្រដើម្បី កាត់បន្ថយការបារម្ភហើយចូលរួមចំណែកនៅក្នុងកិច្ចការមូលដ្ឋានខ្ញុំគិតថាប្រសើរបាទចាសសូមតើការបោះឆ្នោតអនុប្រធានបកហ្នឹងគឺមានប្រសិទ្ធភាពការងារដែរយ៉ាងណាដែរចាសតើតើជារួមប្រជាធិបតេយ្យផ្ទៃក្នុងបកវាមិនកើតឡើងគ្រាន់តែជាការបោះឆ្នោតទេចាប្រធានអនុប្រធានបេក្ខភាពតំណាងរាស្រ្តសមាជិកគណៈ កម្មការសំខាន់សំខាន់នៅក្នុងគណៈបកវិគូដែលមានគោលនយោបាយក្នុងការរៀបចំការបោះឆ្នោតចា៎ដោយសេរីយុត្តិធម៌ឲ្យសម្ងាត់មានហើយយើងធ្វើទៀតណាចា៎គណៈបកខ្លះគាត់មានមិនអត់ទេណាគោលការប្រជាធិបតេយ្យប៉ុន្តែអត់អនុវត្តគាត់ថាអនុវត្តអត់កើតគាត់ថាមិនទាន់អាចអនុវត្តកើតប្រជាធិបតេយ្យវានៅក្មេងខ្ចីពេកអាហ្នឹងណាបើអត់អនុវត្តបានយើងចាប់ផ្ដើមទៅអាហ្នឹងរឿងទី1ឯង
ឬទី3យន្តការសំខាន់ក្នុងគណៈបកនឹងឲ្យប្រជាពលរដ្ឋឬក៏តំណាងប្រជាពលរដ្ឋពុំអាចនាំមកទាំងអស់ហ្នឹងសកម្មជនឬក៏តំណាងសកម្មជនចូលរួមធ្វើសេចក្តីសម្រេចទីហោះយើងរៀបចំផែនការយុទ្ធសាស្ត្ររយៈពេលវែងរបស់គណៈបកអញ្ចឹងវាត្រូវមានការចូលរួមរៀបចំប្រជាពលរដ្ឋហ្នឹងឯងទីហោះយើងរៀបចំគោលនយោបាយតម្លាភាពចំណូលចំណាយវាត្រូវការមានការចូលរួមពីពលរដ្ឋរៀបចំ ទីហោះយើងរៀបចំអំពីផែនការអភិវឌ្ឍគណៈបកយើងត្រូវតែឲ្យសកម្មជននឹងចូលរួមហេតុអីបានយើងឲ្យចូលរួមលក្ខន្តិកគណៈបកឲ្យសកម្មជននឹងចូលរួមបើសិនជាដំបូងប្រធានអនុប្រធានគណៈបកគណៈបកកើតមែនគាត់ដាក់សាប់មីតទៅក្រសួងហាផ្ទៃមែនបាទណាដាក់បញ្ជូនទៅក្រសួងហាផ្ទៃមែនប៉ុន្តែដល់ពេលគាត់យើងបានសមាជិកហើយ ເຊີນຫາຍັງອຶ້ງຍິກວ່າມາພິນິດເມື່ອອະລັກຄັນດິກະນັ້ນເວຖ້າເຕគាត់ຈ້ອງກາຍເດພິພູເວຖືການມະນຶດຕ່າງອໍນັ້ນກໍຮົບອະລັກຄັນດິກະນັ້ນບໍ່ມະນຶດຕ່າງອໍສະມາຊິກຕ່າງອໍໃນຍົນນະການກໍຮົບອະລັກຄັນດິກະເວຕໍ່ອະລັກຄັນດິກະນັ້ນກໍບານເມືອກໍກຶດຖ້າປດອລພໍປະໂຫຍດໂດຍປະຊາພິພາດຕູ້ໂຕເຕໃຫ້ສະມາຊິກຕູ້ໂຕເຕພິພູນີ້ແຕ່ຕັ້ງຊບັບມາກົມໂຕດຄືກໍກຶດປະ
dương riêng chọn anh ở cửa xây bị đầy xàm tiến sẽ tích cách. Chà. Nào bên nâng cứ quạt bắt đo là hốt đo mà mơn hãy ta mà cỏm hồn. Bắt đầy bảo ai bị chia bỏ rõt chỗ rùm thử với nhá. Chà. Cứ có tha ớt ấy ớt ai chờn chẳng ấy. Khân ông mà nẹ, khân ông mà cổ xá, ai ta phèm hãy ta, đọc hãy ta, nè ná chọn chùl bì rõt. Phèm hãy ta cả bàn, đọc hãy ta cả bàn. Mà nè, bắt đầy lực bì mà phây hãy ta lên áo ấy bì bùa dưng chọn bàn mà nữ chờn mà chùl bì rõt khai nhé. Chà. Bì chìa bà rõt châu rùm chú bà chìa miền năng ấy. Tọa bên bì chìa bà rõt châu rùm miền là cọm hôn châu rùm. Hay cọm hôn nó cọm hôn nè thông tiết phía chờn chẳng quát kết bì rướng chùm đánh bà quát ấy. Chà. Chẳng ảnh năng ấy đại kì hào thá. Lẹ cả nạ bì chìa tập bật tài thì mùi. Tí bì xua rương ca bình đô bình đà. Tạm bất tới dân một toàn miên sử mà chất. Bình lên nhê, còn là miên nẹ mà quam trô ấy chẳng dừng dừng chặt tục tha, anh đang chìa nẹ quam trô, xa mà chấp bật bạc gọt rồi bó. Cả nạ bạc mù tháng, còn nâu mù tháng á, còn nâu phùm khung á, còn mò chả lòng. Còn mò chả lòng nẹ khá quam trô, còn nạ bạc mù tháng ấy, tôi chê này, tôi chê này, nước tháng này nâng nẹ, xa mà chấp đai mẹ nè. Bạn này tha mà khung nâng rồi, xa mà chấp chùm hô nâng đập hẻm nẹ. ให้เนี่ยกอมโตรมาคมนึง 80เนี่ยเนี่ยดับปรามเนี่ยให้หนึ่งแปดสิบเนี่ยได้แต่ยังเต้าบันโดบันดาลให้บันโดบันดาลสำคัญนั่นคือสลัดทอสลัดทอนั่นสำคัญนะบัดมองสลัดทอยังบัดฟื้นไอ้ยังเชี่ยเกยยังปะเจ้าเกยยังจอดปะกันเกยยังเลียปอเกยยังกลมเรียงกลมไฮเกยระเบียบโคเข้าไฮเปี่ยยังละอ้อยยังน่ากระดอนก็เกลียงเสาสุดดับได้เกลียงอ้อยดมไหลได้ไปปุ๋ยยังเชี่ยเกยยังเลียปอเก เพราะฉะนั้นยังบานเคยอยู่อัดไอ้นะยังเคยจังแมนปัจจุบันไปยังอัดบานเคยให้ยังเลียปอนั่งมีในทางยังสมานสมานยังเถ้าเกิดท่าวิไอเต้าวิไอคอจุดบ่ยยังสมานคอวิมันสลับแต่ห้อยเตี้ยแต่เคยมอนมุ้ยเรียงชื่อเรียงชื่อโดยสามมอนนั่งวิดาวทั้งไงขะดาวแต่ยังนะต่อไปวิมาโฉมลุกวิเรียงดักกอวิตั้มพัดมอนนั่งอัดตะเกาไอให้เรายังจุดเอาเท้าว่ามอนนั่งตะเกาให้ยอมมอนนั่งเต้า กับเจ้าจะต้องกอบเจ้าจะเต้ก็เนี่ยแต่สายยังอัดตัวปิดนัดเต้ถ้ามอนนั่งไปชื่อหรือเอ้ยโยเมโรตัวเมือเมือโอ้แปดสัตว์เมืออัดบานเมือทั้งโยมอนตัวสลับเจ้าบัดโยมอนนั่งตัวกอบเจ้าอันนั้นขึ้นวิกฤตขนาดเลยหายังจอดประกันให้เนี่ยนี่ลุกขบาลบัดสั้นชิคกี้ลุกแม่นวิ่งอัดไอ้แต่เมื่อกี้มันลุกให้ยังเจ้าเกี้ยนสู้แต่ยังขมักอินปันนะ ยังโตชัดปะนะประสันจะยังเจ้าเกี่ยวอันนั้นเลยยังขวักสลัดท้อขวักสลัดท้อไอ้ถักขวักนกปอดเดือดมีนไอ้ถักขวักนกจำแนกดังให้เจ้าประกันเกี่ยวดอยมันดังอันนั้นคือเรื่องเด็กชมจังบอกสายชุนจ้าจ้าในสมโนมวยเตี้ยคือลูกสกัยกับบ้านพญาสมโนมาเด็กเตี้ยตรงแต่ทางประสันจะไปเจอปอดนกขนมคมมวยเด็กปุกวัดจังก่อสร้างเพลิงมุกใส่
ខាងគណៈបកឃុំនឹងអាចផ្ដល់ថវិកាឲ្យពួកគាត់ដែរទេអរគុណច្រើននៅពេលដែលយើងរៀបចំគណៈបកមូលដ្ឋានហើយក្នុងឃុំនីមួយៗយើងពង្រៀនគាត់ឲ្យគាត់ចេះរៀបចំផែនការអភិវឌ្ឍមូលដ្ឋានគាត់ចា៎នៅពេលដែលយើងពង្រៀនគាត់ហើយជំហានទី2យើងពង្រៀនគាត់ឲ្យចេះរៀបចំយុទ្ធសាស្ត្រចលនាធនធានចា៎ ចលនាធនធានមិនមែនចេញមកពីដូចសពមួយដងទេគឺចលនាធនធានចេញពីខ្លួនឯងចេញពីសហគមន៍ខ្លួនឯងខ្ញុំមើលនៅក្នុងសហគមន៍សុទ្ធតែធនធានចាធនធានច្រើនណាស់ប៉ុន្តែយើងអត់មានយុទ្ធសាស្ត្រចលនាយើងអត់មានយុទ្ធសាស្ត្រប្រមូលខ្ញុំឧទាហរណ៍មានពូមួយគាត់ចេះចំកូកូនកាត់3សះចានៅស្រុកបាភ្នំ ភូមិកឡោងខ្ញុំឧទាហរណ៍ជាក់ស្ដែងចា៎អ្នកផ្ទះជិតជិតនឹងអត់មានចំទេហើយកូនកាត់គោកូនកាត់បីសះហ្នឹងចំចំណាញ់គាត់ដាក់ក្នុងទ្រុងទេចា៎ហើយហ្នឹងគាត់ដាក់ក្នុងទ្រុងគាត់ចិញ្ចឹមគាត់ដាំស្មៅគេហៅស្ដាច់ស្មៅ King Grass ឲ្យស៊ីអត់លែងទេអញ្ចឹងយើងមើលឃើញអាហ្នឹងជាធនធានមួយធនធានសង្គមមួយអ្វីដែលយើងគិតថានៅក្នុងគណៈបកមូលដ្ឋានសមាជិកគួរតែទៅមើលគាត់ធ្វើមិនហើយសមាជិកគួរចាប់ផ្ដើមធ្វើអញ្ចឹងអាហ្នឹងឯងជាធនធានណា ចឹងយើងបរៀនគាត់ឲ្យគេចូលនៅក្នុងក្រុមសន្សំកាលណាចូលនៅក្នុងក្រុមសន្សំមិនប្រហែលជាគាត់គិតថាបើចាយកាហ្វេតែ1កែវបានទេវាតែ1ប៉ុងបានទេឧទាហរណ៍កាត់ប្រថយបដាបដាអាចកាត់ដល់អស់ក៏បានចឹងគាត់អាចចាយត្រឹមតែ5000ក្នុងមួយថ្ងៃក៏គាត់សល់3000 3000រៀលបើសិនជាយើងគិតក្នុងចំណោម80អ្នកជនណាចាមែនទេ100អ្នកអីហ្នឹងគឺរឹងដល់20ម៉ឺនបាត់ណាចឹងអាធនធានហ្នឹងដែរគាត់ត្រូវការយកទៅសម្រាប់អភិវឌ្ឍអភិវ
Khi mà tiếng hoa côn dụ bài mũi bỏ hẳn nạp bạc Rao rõ thả báo có thả Chá chá ôi đọc đà là Nông bạc hai Chá Chúng mơ nông nông phùm khi nhóm chá chá Miên chá chá đại dụ học sập chiến tớ Tầng ốc phùm nhóm miên bì rồi mà phây bì của xa Chá Bì rồi phây bì chá chá đại nông nông Nâng là dụ học sập chiến tớ miên bài chế hà sập nè Hà sập nè vì miên nẹ miên Vì miên nẹ mật xuống hay nẹ cỏ ហើយចាស់ចាស់ដែលក្រមែនតើនេះគឺមានវាហើយជាប្រាំអ្នកឯងដែលយើងត្រូវជួយ50ដុល្លារខែចឹងខ្ញុំគិតថាបើយើងចេះចលនាធនធានអត់ចាំបាច់ដល់ឆ្នាំហើយឃុំដែលយើងឆ្នាំនេះគឺធ្វើទៅមែនទេចាមិនថាតំណាងរាជ 50 ប្រាំអ្នកទីហោគាត់មានប្រាក់ខែ 2-3 ពាន់ដុល្លារចឹងអាឃុំដែលគាត់ឆ្នាំឃុំ 20ឃុំដែលគាត់ឆ្នាំហ្នឹងគាត់អាចរៀបចំជាគំរូមែនឲ្យគាត់ឯបួនហ្នឹងវាជាបន្ទុករបស់រដ្ឋាភិបាលនៅពេលដែលគាត់
ຢູ່ຖ້າແນ່ໃນເປັນລະຍືງມັນຕອນຈອບຊ្នោດກໍຍັງອາດບໍາເປັນບານແດ່ປັ້ນແນ່ໃນເປັນໄດ້ຈອບຊ្នោດຍັງຖືໃຫ້ກົບຄົມຫມອງປູ່ວ່າລະຍັງក្នុងນາມຈະຄະນະປະຊາຍັງອາດມີສະມັດພຽບຖືນະປັ້ນແນ່ຈອບຊ្នោດຍັງອາດຖືກົບຄົມອັນນັ້ນມີສໍາເລງໄດ້ຍັງຖືຈຸດນິການໂຄສະນາອັນນີ້ກໍໄດ້ຊິເມຮຽນໄດ້ຊ່ວຍຈໍາລຽບໄດ້ນະ ចាលោកតើមានអនុសាសន៍អ្វីជាចុងក្រោយដើម្បីជម្រាបដល់អស់លោកមិត្តអ្នកស្ដាប់ក៏ដូចជាប្រជាពលរដ្ឋនៅតាមមូលដ្ឋានពីព្រោះថាពួកគាត់នៅតែមិនយល់មិនទាន់បានយល់ច្បាស់ពីការបែងចែករដាច់រវាងគណៈបកមូលដ្ឋាននិងក្រមបណ្ដាញសង្គមខ្មែរដើម្បីខ្មែរទេចាក្រមបណ្ដាញសង្គមខ្មែរដើម្បីខ្មែរគឺជាបណ្ដាញអង្គការក្រៅរដ្ឋាភិបាលទេ
ធ្វើការអង្គការក្រៅរដ្ឋបាលផ្ដោតទៅលើការអប់រំពលរដ្ឋអំពីនយោបាយនិងប្រជាធិបតេយ្យចា៎ណាប៉ចឹងយើងអត់ធ្វើនយោបាយទេសុំញែកឲ្យដាច់ប៉ុន្តែប្រជាពលរដ្ឋដែលនៅតាមមូលដ្ឋាននោះទេចា៎ដែលគាត់យល់ដឹងច្បាស់ហើយគាត់ប្រកាសជាណាប៉មូលដ្ឋានរួមគ្នាជួននំនឹងទៅសុំហាប់តៃទៅចឹងចាប់ពីពេលនេះទៅបើសិនជាបងប្អូននៅឃុំនានាមកឃុំនឹងគាត់អាចជំនុំគ្នាក៏ឬបានដល់ 15 នាក់ ទីហោណាឬបានដល់ 5 នាក់គាត់ចង់រៀបចំឃុំគាត់គាត់ចង់រៀបចំគណៈបកមូលដ្ឋានហើយភ្ជាប់មកជាមួយនឹងគណៈបករួមណាអញ្ចឹងគាត់អាចតាក់ទងមកបណ្ដាញខ្មែរដើម្បីខ្មែរតាមលេខទូរស័ព្ទដែលយើងមានដាក់ចូលនៅក្នុងเพจនៅក្នុងគេហទំព័ររបស់ខ្មែរដើម្បីខ្មែរយើងអាចតាក់ទងគ្នាបានអញ្ចឹងខ្ញុំគិតថាចាប់ពីពេលនេះទៅឃុំណាក៏ដោយ เอาแต่គាត់បានរៀបចំជំនុំគ្នាក្រុមជំហរ4-5នាក់10នាក់ប្រៃនាក់ខាងខ្ញុំនឹងទៅជួយវិភាសាហើយនឹងជួយភ្ជាប់ជូនចាជាចំណុចសំខាន់យើងចង់យើងមិនចង់បានបរិមាណទេចង់បានគុណភាពចង់បានគុណភាពមកឃុំហ្នឹងហ่ะបើសិនជាយើងរកបានតែ10នាក់ហើយគាត់អត់ចេះផឹកស្រាអត់ចេះលេងល្បែងអត់មានពើហិង្សាក្នុងគ្រួសារហើយគាត់ជាមនុស្សល្អ ជាភាពគាត់ធូរមែនយើងជួយលើកស្ទួយគាត់ឲ្យវាឡើងអញ្ចឹងមកពួកម្នាក់ហ្នឹងជួនកាលគេស្រឡាញ់ពេញតែភូមិពេញតែឃុំយើងចង់បាន 20-30 នាក់ប៉ុន្តែអ្នកខ្លះលួចគេអ្នកខ្លះល្បែងអ្នកខ្លះអីក៏អត់ជោគជ័យដែរអញ្ចឹងយើងអត់យកទេអ្នកហ្នឹងបាទចាសូមអរគុណច្រើនចាចានាងខ្ញុំក៏សូមអធិស្ឋានទៅដល់អស់លោកលោកស្រីនាង